សោម <câmb> ស <apliansHiü invoke> ្វាគមលោកអ្នកនាងនិងប្រិយមិត្តចុះមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងថាត់នៅក្នុងកាន់គម្ពីរសបុត្រ1យូហានកាន់គម្ពីរនេះយើងនឹងរៀនអំពីជំនឿដែលត្រឹមត្រូវដាល់ត្រឹមត្រូវ ប្រយ័ត្ននឹងសេចក្តីបង្រៀនคล้ายคลายលោកយូហានបង្ហាញប្រាប់បុតិដារបស់ព្រះអំពីផ្លូវដ៏ពិតប្រកបគឺថាអ្នកណាមានសេចក្តីស្រឡាញ់អ្នកនោះហើយដែលស្គាល់ហើយឃើញព្រះតោះចូលទៅក្នុងគម្ពីរសម្បុត1យូហានជាមួយខ្ញុំដូចតទៅមេរៀនទី9បុត្រគម្ពីរយូហានច្បុច5ខ1ដល់ខ9ពេលដែលជីវិតរបស់ព្រះអង្គជាជីវិតរបស់លោកអ្នក នៅក្នុងមួយយូហានយើងរៀនអំពីនីយមន័យដកអស្ចារ្យ3អំពីព្រះគឺព្រះជាម្ចាស់ទ្រង់ជាពលឫមួយយូហានជំពូក1ខ1ព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់មួយយូហានជំពូក2ខ3និងព្រះជាម្ចាស់ជាជីវិតមួយយូហានជំពូក5នៅក្នុងមួយយូហានយើងរៀនអំពីនីយមន័យដកអស្ចារ្យ3អំពីព្រះព្រះជាម្ចាស់ជាពលឫមួយយូហានជំពូក1ខ1ព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ ១យ៉ូហានជំពូក2ដល់ជំពូក3នៅក្នុងមួយយ៉ូហានយើងរៀនអំពីនយោបាយដ៏អស្ចារ្យ3អំពីព្រះព្រះជាម្ចាស់ជីវ pun លឺមួយយ៉ូហានជំពូក1ព្រះជាម្ចាស់ជាស្ដីស្រឡាញ់មួយយ៉ូហានជំពូក2ដល់ជំពូក3និងព្រះជាម្ចាស់ជាជីវិតមួយយ៉ូហានជំពូក5ព្រះជាម្ចាស់ជាជីវិតដែលជីវិតរបស់យើងនៅក្នុងព្រះអង្គកាត់ឡើងតាមរយៈការកាត់ពីព្រះលើកអ្នកត្រឡប់ជាកូនរបស់ព្រះតាមរយៈជំនឿ ជឿដល់ព្រះមជាយេស៊ូគ្រីស្ទហើយទ្រង់ប្រទានឲ្យលោកអ្នកមានសិទ្ធិហៅថាជាកូនរបស់ព្រះប្រអងជាព្រះដូចជាអ្វីដែលព្រះអង្គបានមានបន្ទូលមែនបើព្រះអង្គគ្រាន់តែជាមនុស្សធម្មតានោះព្រះអង្គនឹងមានអំពើបាបហើយมันអាចសំគ្រោះនរណាម្នាក់បានឡើយសំបីតែព្រះអង្គទ្រង់ផ្ទាល់ប៉ុន្តែការជឿថាព្រះយេស៊ូជាព្រះរិច្បត្រានៃព្រះធ្វើឲ្យលោកអ្នកមានជីវិតថ្មី តើលោកអ្នកអាចប្រកាសថាលោកអ្នកបានសងគ្រោះយ៉ាងដូចមិញនេះ?លោកយូហានមានប្រសាសន៍ថាចំណុចទាំងនេះគឺជាភស្តុតាងដ៏ល្អដែលបង្ហាញថាលោកអ្នកជាកូនរបស់ព្រះទី1លោកអ្នកធ្វើអ្វីដែលត្រឹមត្រូវមួយយូហានចុះពុខ២ខែ29ពេលខ្លះលោកអ្នកបរាជ័យប៉ុន្តែលោកអ្នកមានទំលាប់ធ្វើអ្វីដែលត្រឹមត្រូវដើម្បីឲ្យបានគប្បីព្រះជំនួយចំណុចទី2លោកអ្នកមិនយកអំពើបាបធ្វើជារបៀបរស់នៅ យ៉ូហានចាភុក3ខ9យើងយល់រស់នៅខុសពីទំនោលធម្មជាតិរបស់យើងចំណុចទី3លោកអ្នកស្រឡាញ់គ្រីបបូស័តដូចតែទៀតមួយយ៉ូហានចាភុក4ខ7លោកអ្នកមានការខ្វល់ខ្វាយចំពោះបងប្អូនចំណុចទី4លោកអ្នកនឹងឈ្នះលោកកៃគឺលោកអ្នកមានជឿជំនះលើរបៀបរស់នៅរបស់លោកកៃមួយយ៉ូហានចាភុក5ខ4ចំណុចទី5ដោយគ្មានបំណងចង់ប្រព្រឹត្តអំពើបាប ลูกអ្នករស់នៅជិតស្និទ្ធជាមួយព្រះនៅកន្លែងមួយដែលព្រះទ្រង់ការពីลูกអ្នកពីមីកំណត់1យ៉ូហានជំពូក5ខ2ការស្រឡាញ់ព្រះនឹងពួកកូនរបស់ព្រះអង្គការស្ដាប់បង្គាប់តាមអ្វីដែលព្រះយេស៊ូវបានបង្រៀននិងការរស់នៅក្នុងសេចក្តីពិតគឺជាសញ្ញាសម្គាល់អំពីគំណើតនៃពួកកូនរបស់ព្រះ1យ៉ូហានជំពូក5ខ2អរិយដែលជាមីពោទកោះតាំងពីដ ாம் ដំបងមកព្យាយាមបញ្ឆោតយើង ហើយខំប្រឹងទាញចំណាញ់ពីយើងតើយើងអាចមានជ័យជំនះលើខ្មាំងសត្រូវមួយនេះដោយរបៀបណាអ្វីដែលគូអភិភាពអ ਾਲ នោះគឺថាយើងមិនមែនឈ្នះដោយការច្បាំងនោះទេយុទ្ធសាស្ត្ររបស់យើងគឺយើងជឿច្បាស់លើព្រះជាម្ចាស់បើមនុស្សណាបានសង្គ្រោះនោះមិនត្រឹមតែការសក្ដិគុណជាដងវាយប្រលោះរបស់ព្រះយេស៊ូគ្រីស្ទជារឿងដ៏សំខាន់ប៉ុនោះទេប៉ុន្តែក៏ដោយសារតែព្រះវិញ្ញាណនៃព្រះធ្វើការនៅក្នុងចិត្ត នឹងជីវិតរបស់យើងផងដែរព្រះគ្រីស្ទបានស ுக ្កត់សម្រាប់អំពើបាបរបស់យើងព្រោះតែព្រះវិញ្ញាណរបស់ព្រះធ្វើឲ្យសេចក្តីសង្គ្រោះនោះคล้ายជាការពិតសម្រាប់យើងមានតែប្រអងមួយប៉ុណ្ណោះដែលអាចធ្វើបានលោកអ្នកកំពុងតែស្ដាប់សេចក្តីនេះជាសេចក្តីដែលបានចែកទុកពីអតីតកាលក្រោមការដឹកនាំរបស់ព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះព្រះវិញ្ញាណបរិសុទ្ធប្រើព្រះបន្ទូលរបស់ប្រអងនៅក្នុងចិត្តរបស់លោកអ្នក សេចក្តីបំណទូលរបស់ព្រះអង្គនោះគឺថាលោកអ្នកបានសំជ្រោះដោយសារការស្គាល់ព្រះយេស៊ូវគ្រីស្ទហើយបន្ទាប់មកលោកអ្នកចម្រើនឡើងនៅក្នុងព្រះគុណរបស់ព្រះអង្គនិងការស្គាល់សេចក្តីពិតតើលោកអ្នកស្គាល់ព្រះយេស៊ូវគ្រីស្ទនិងសេចក្តីពិតយ៉ាងដូចម្តេចគឺតាមរយៈព្រះបន្ទូលរបស់ព្រះនេះគឺជារឿងតែមួយគត់ដែលអាចសម្អាតជីវិតរបស់លោកអ្នកសំបីតែក្នុងនាមជាអ្នកជឿហើយក៏ជារឿងតែមួយគត់ដែលនឹងជួយឲ្យលោកអ្នកបន្ត មានភីបបរិសុទ្ធផងដែរតបិតព្រះបន្ទូលរបស់ព្រះបងហាញអំពីព្រះគ្រីស្ទដែលបានបងហូព្រះលោហិតរបស់ព្រះអង្គសម្រាប់អំពើបាបរបស់លោកអ្នកនិងអំពើបាបរបស់ខ្ញុំចំណុចទាំងបីនេះធ្វើបន្ទាល់នៅលើផែនដីព្រះវិញ្ញាណប្រើទឹកដែលជាព្រះបន្ទូលឲ្យប្រើព្រះលោហិតសម្រាប់សេចក្តីសង្គ្រោះរបស់យើងទាំងបីនេះស្របមកតែមួយពោលគឺនាំឲ្យលោកអ្នកបានសង្គ្រោះនិងជួយឲ្យលោកអ្នកនៅជាប់ក្នុងសេចក្តីសង្គ្រោះ មេរៀនបន្ទាប់គឺមានសំណួរតែមួយគត់ដែលស័កសមនឹងមានចម្លើយហើយសំណួរនោះគឺតើលោកអ្នកមានព្រះយេស៊ូវឬទេសូមប្រាប់មកចាសយេស៊ូវព្រះទីនព្វហើយសូមគំខាននឹងបន្តជាមួយខ្ញុំនៅមេរៀនក្រោយសូមអរគុណលោកនាងនិងប្រិមត្តដែលបានតាមដានស្តាប់នីតិសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5និងវិទ្យុគ្រួសារ FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរ ដល់លោកអ្នកក្រ onantai.vie.aso.w.w.w.familyfm.org សូមអរគុណសូមព្រះប្រទានពរ